ប្តីឆ្នាំថ្មីញោមទាំងអស់គ្នាបាទឆ្នាំរកាឆ្នាំបស័កពុទ្ធសករាជ2561ហើយថ្ងៃនេះជាថ្ងៃអង្គារ15កើតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី11ខែមេសាគ្រិស្តសករាជ2017ជាថ្ងៃសិលថ្ងៃឧបោសថសិលញាតិញោមពុទ្ធបរិស័ទបានជេញមកវត្តដើម្បីនឹងធ្វើទានរក្សាសិលហើយនឹងភាវនាសន្សំបុណ្យសន្សំសេចក្តីសុខសម្រាប់ខ្លួនញោមគ្រួសារញោមញាតិការរបស់ញោមព្រមទាំងឧទ្ទិសកុសលជូនដល់បព្វការីជួនរបស់ញោមដែលបានមរណកាលកន្លងទៅទាំងនៅសហរដ្ឋអាមេរិកទាំងនៅស្រុកខ្មែរយើងទាំងអស់សុទ្ធតែមានបព្វការីជួនបានស្លាប់ទៅបើមិនថ្មីថ្មីក៏យូរយារឆ្នាំណាស់មកហើយអញ្ចឹងសូមជាញាតិញោមតែនឹងធ្វើបុណ្យឧទ្ទិសជូនទៅដល់គាត់គ្រប់ទីកន្លែងនៅផ្ទះនៅវត្តនៅទីណាក៏ដោយឲ្យធ្វើបុណ្យហើយបុណ្យការធ្វើទានការរក្សាសិលនិងការភាវនានឹងឯងអញ្ចឹងថ្ងៃនេះក៏ដូចជាថ្ងៃសិលមុនដែរគឺអាត្មាចង់យកធម៌មកសម្ដែងប្រាប់ញោមដើម្បីរំលឹកស្មារតីដល់ញាតិញោមពុទ្ធបរិស័ទឲ្យដើម្បីយកព្រះធម៌ហ្នឹងមកផ្សព្វផ្សាយជាកតបកិច្ចរបស់ព្រះសង្ឃមួយដែរហើយក៏ដូចជាការផ្សព្វផ្សាយនៅបុណ្យនៅកុសលព្រោះថាការបើយើងផ្សព្វផ្សាយបុណ្យកាន់តែច្រើនកុសលកាន់តែច្រើនបុណ្យកុសលវាកាន់តែច្រើនទៅហើយរឿងដែលមិនបុណ្យនោះកាន់តែតិចណាញោមបើសិនតែយើងមិនផ្សព្វផ្សាយបុណ្យកាន់តែតិចហើយមិនបុណ្យនោះកាន់តែច្រើនចឹងយើងយកពេលច្រើនដើម្បីនិយាយធម៌ដើម្បីស្ដាប់ធម៌ដើម្បីពិចារណាធម៌ទាំងអស់គ្នាធម៌គឺជាផ្លូវប្រតិបត្តិអប់រំកាយអប់រំវិជ្ជាអប់រំចិត្តរបស់យើងឲ្យបាននៅសេចក្តីស្ងប់សេចក្តីសុខនៅក្នុងជីវិតរបស់យើងទាំងក្នុងបច្ចុប្បន្ននិងអនាគតលោកនេះនិងលោកខាងមុខហើយពីសិលមុននោះគឺអាត្មាបានសំដាយអំពីពីអីយំសក្កណៈព្រះត្រៃសរណគមរតនត្រៃសំដាយអំពីរតនៈឬក៏រតនត្រៃឬក៏ព្រះរតនត្រៃណាញោមមិនមែនសរណគមទេសរណគមផ្សេងពីនឹងទីរតនៈឬក៏រតនត្រៃឬក៏ព្រះរតនត្រៃណាញោមស្អីទៅរតនៈណាញោមរតនៈប្រែថាកែវញោមណាអូហើយកែវហ្នឹងគឺសំដៅយកកែវ3គឺពុទ្ធពធប្រសង្ឃបាទពុទ្ធពធប្រសង្ឃហើយពុទ្ធពធប្រសង្ឃហ្នឹងគឺជាកែវមួយដ៏ប្រសើរលើសលប់ជាងកែវទាំងមកកែវ7ណានៅក្នុងលោកយើងមានកែវ7ណាកែវ7ហ្នឹងគឺអស្ចារ្យណាប៉ុន្តែកែវប្រតនត្រៃធំជាងកែវទាំង7ហ្នឹងទៀតញោមចាំអត់ចាំតាមផ្លែហើយផ្លែទៀតចាំបាន1-2ចាំបានទេ
97ទី1ទីគឺសេះអជិន័យតម្រៃអជិន័យស្រីស្អាតនឹងបរិស័ទបានយល់យល់ខ្លះប៉ុណ្ណឹងបានណាញោមឲ្យបេះដកហើយនិយាយតែតាព្រះនាងដៃបាច់លោកសោយថាកើតជាតិណាណាធ្វើបំតាមព្រះហើយលោកថាជាតិក្រោយបានសម្រាប់ជាស្ដេចឯងសម្រាប់កាយទាំង7គឺនឹងហើយកណាទៅយល់ព្រះអង្គមានពុទ្ធកាអតិថិមន្តដែរកណាជាឆ្លោតកាយ7នឹងស្អីចំណាំមើលឲ្យគ្រប់ភេទទាំងអស់ដល់ឡើងយល់ណាបើឡើងកៅ7ទី1ចក្ករតនៈទី2កហបតិរតនៈទី3មហដ្ឋិរតនៈទី4អសរតនៈទី5មនិរតនៈទី6អធិរតនៈហើយទី7បរិវេណរតនៈប្រវេណរតនៈហ្នឹងគឺមេតបបើប្រៃជាខ្មែរថាទី1គឺសាពាវុធវុធយន្តភ័ណ្ឌផ្សេងផ្សេងដូចជាកំភ្លើងដូចជាមីស៊ីលដូចជាកំជ្រួចហ្នឹងហៅថាចក្ករតនៈបងហាថិរតនៈហ្នឹងគឺដំរីអសរតនៈហ្នឹងសេះសេះមនីរតនៈហ្នឹងគឺកៅមនីអថិរតនៈហ្នឹងគឺស្ត្រីកៅយល់មើលអថិរតនៈហ្នឹងគឺស្ត្រីកៅស្ត្រីដែរឡោលើគេកាបតិរតនៈគឺអ្នកមានបសថៃហ្នឹងមហាសថៃនៅក្នុងប្រទេសហ្នឹងមួយទៀតនោះគឺមេតបញោមរតនៈទាំង7ហ្នឹងគឺមិនស្មើនឹងព្រះត្រៃរតនៈឡើយគឺមិនស្មើនឹងពុទ្ធមិនស្មើនឹងព្រះធម៌មិនស្មើនឹងព្រះសង្ឃហេតុអីពីព្រោះរតនៈទាំង7ហ្នឹងកាលណាបើមានហើយធម៌3វាចេះតែកើនកើនឡើងលោភៈចេះតែកើនទៅណាទោសៈចេះតែកើនទៅមោហៈចរកាន្តទៅដូចជាសង្គ្រាមតិចអាមេរិកកាំងជាមួយរុស្ស៊ីអញ្ចឹងណាពតដើមប្រជែងផលិតសាពាវុធណាក្របបែកបរិមាណណូអាមេរិកផលិតកាន់តែច្រើនរុស្ស៊ីផលិតកាន់តែច្រើនផលិតយូរយូរអញ្ចឹងធ្វើសន្ធិសញ្ញាដល់ឈប់ឈប់ផលិតឈប់ទៅហើយក៏នាំគ្នារំលាយណាញោមវាចេះតែឡើងណាខ្លាចគ្នារៀងរៀងខ្លួនណាពហ្នឹងអាវុធទាំង7ហ្នឹងគឺថាធរទាំង3នេះវាចេះតែកើនប៉ុន្តែបើយើងយកពុទ្ធពធប្រសងជាទីពឹងប្រតិបត្តិតាមទ្រឹស្ដីនៃពុទ្ធសាសនានឹងទៅធម៌ទាំង3វាថយចុះណាលោភៈថយចុះទោសៈថយចុះមោហៈថយចុះហើយនៅពេលថយចុះរហូតទៅដល់អស់អប់រំកាយអប់រំវិជ្ជាអប់រំចិត្តរបស់យើងនឹងឲ្យថយចុះនៅធម៌ទាំង3ហ្នឹងយើងបានសេចក្ដីស្ងប់ណាតិសន្តិប្រាំងសុខខੰងពុំមានសេចក្ដីសុខដតីស្មើនឹងសេចក្ដីស្ងប់ឡើយតែអស់ធម៌3ខ្សោយធម៌3វាមានសេចក្ដីស្ងប់ហើយបូក៏បីនឹងកណ្ដាកានឡើងកណ្ដាធំទៅអានឹងអត់មានសេចក្ដីស្ងប់ទេពិភពលោកសពថ្ងៃវាកានធរទាំង3ហ្នឹងក៏ពងខ្លាយគ្នាណាញោមណាទៅបីមានអីយ៉ាងណាក៏ដោយក៏នឹងតែខ្លាយគ្នាដែរព្រោះភ័យខ្លាចអញ្ចឹងបានតែយើងផ្ទះមួយមួយធ្វើរបងរហូតដល់មើលផ្ទះឡើងឃើញក៏មានដែរមកអីមកខ្លាចណាញោមណាដាក់ឆ្កែដាក់សោទាំងក្នុងទាំងក្រៅពីបីជាន់នៅខ្លាយទៀតពីមកអីធរទាំង3ហ្នឹងវាកានធំពេកនៅក្នុងសង្គមហ្នឹងផងរតនៈទាំង3ហ្នឹងមួយណាកើតមុនបន្តធម៌ធម៌ធម៌ចាំហើយបន្តធម៌មកពីបន្តមកព្រះពុទ្ធព្រះពុទ្ធបន្តមកព្រះសង្ឃរតនៈទាំង3ហ្នឹងបើយើងបូជារតនៈទាំង3ហ្នឹងមួយណាបានអីមួយណាបានអីខ្ញុំដឹងហ៎ចាំឯងបងយើងបូជាព្រះពុទ្ធបានអីបូជាព្រះធម៌បានអីបូជាព្រះសង្ឃបានអីបូជាព្រះសង្ឃមានគុណធានច្រើនបូជាព្រះធម៌មានបញ្ញាច្រើនបូជាព្រះពុទ្ធមានធម៌បូជាព្រះពុទ្ធមានតេជះច្រើនតេជះច្រើនតែជាប្រែថាម៉េចទេគុនតែជាមានន័យថាអំណាចមានន័យថាអំណាចមានន័យថាបុណ្យឧទាហរណ៍
ដូចជាញោមមានគេគោរពកោតខ្លាចច្រើនហ្នឹងដែរចាស់ប៉ុន្តែដែរចាស់មិនបានដោយសារការគៀបសង្កល់គេដោយដែរជួណាបាទដល់ដែរជួការគៀបសង្កត់គេការសម្លុតគេការសម្លាប់គេការចាប់គេដាក់គុកយ៉ាងណាយ៉ាងណាដាច់ជូរទេមិនដាច់ចាស់ទេបាទបើតាមប៉ុតទៅពាក្យដាច់ជូរពាក្យដាច់ចាស់ពាក្យតែមួយទេបាទប៉ុន្តែវាសំដែងចេញពីសកម្មភាពដាច់ជូរខុសពីដាច់ចាស់ហ្នឹងបាទដាច់ចាស់ព្រះគឺថាអត់មានសម្លុតគំរាមកំហែងណាណាទេគឺថាខំប្រឹងធ្វើបុណ្យធ្វើអំពើល្អកុសលខ្លួនឯងនឹងគ្រប់យ៉ាងចិត្តគ្រប់បែបយ៉ាងបើរួចហើយគេមើលឃើញអំពើល្អនឹងគេគោរពមកគេស្រឡាញ់តែម្ដងគេចង់ចូលចិត្តតែម្ដងណាញោមណាបើឲ្យរួចហើយក៏ព្រះអង្គយកបុណ្យយកកុសលរបស់លោកនឹងទៅផ្សព្វផ្សាយទៅទូមានអ្នកដតីឲ្យល្អដោយព្រះអង្គដែរឲ្យត្រាស់ដឹងដូចជាព្រះអង្គដែរណាញោមណាឲ្យរួចផុតពីទុក្ខដូចជាព្រះអង្គដែរនឹងដែរជាអញ្ញោមហើយកាលណាបើមានដាច់ជាហើយមាសត្រូវផ្សេងផ្សេងហ្នឹងมันអាចមកបៀតបៀនបានណាញោមណាព្រមអាចមកបៀតបៀនបានថាចង់ធ្វើបាបអីយ៉ាងម៉េចយ៉ាងម៉េចគេថាបរាជ័យណាមកពីមុខរំលងមកពីខ្នងមកពីខ្នងលាយបើអ្នកប្រាជ្ញលោកថាអញ្ចឹងបើតាមពិតព្រះម្ដាយឲ្យលាយណាញោមណាព្រះម្ដាយស្អប់ពីណាម្ដាយចង់ឲ្យពីណាឲ្យលាយគាត់ថាឲ្យខ្លាយទៅជីវិតណាបាទទៅត្រូវមកពីមុខឲ្យរំលងទៅត្រូវមកពីខ្នងឲ្យខ្លាយទៅជីវិតណាញោមបើចាស់បុរាណខ្លះគាត់ថាឲ្យលាយមែនតែលាយរូបណាព្រះអង្គលាយទឹកធ្លាក់អាក្រក់ហ្នឹងបាទបើយើងគិតអញ្ចឹងក៏វាត្រូវណាញោមប៉ុន្តែបើយើងស្ដាប់មកផ្លែបាទហេអានឹងផ្សេងអានឹងផ្សេងអាណាកណាគិតអញ្ចឹងមិនមែនយើងគិតទៅដល់ទ្រឹស្ដីពុទ្ធសាសនាគឺថាឲ្យលីនៅមច្ឆាទតិទតិអក្រក់ហ្នឹងទតិចំគំនុំគុំគួរហ្នឹងរួចហើយឲ្យខ្លាយទៅជីវិតចុះមើលបើណាយើងស្ដាប់មកផ្លែទៅយើងថាឲ្យលីរូបហ្នឹងយល់មកមែនទេមើលពុទ្ធគេព្យាបាទចឹងមកដល់មច្ឆាទតិអលីមកស្វែងពុទ្ធពុទ្ធសពពោះសពអីហ្នឹងឃើញឯងដល់ប្រាំអាឡាបារមីអញ្ចឹងណាពុទ្ធៈពោជាមហាដៃជោធម្មៈពោជាមហាបញ្ញាសង្ឃៈពោជាមហាធនង្គមហាធនង្គមិនប្រែមកអាមិចទៀតមហាធនង្គបែរថាទ្របច្រើនមិនភោគៈឯងភោគក៏ទ្របទ្របក៏ភោគឯងធនង្គក៏ប្របទ្របដែរបាទខ្ញុំការបោជាពុទ្ធបោជាយ៉ាងម៉េចរំលឹកកំពុទ្ធបូជាពុទ្ធគឺថាដើរតាមពុទ្ធអញ្ចឹងយងតាមពុទ្ធដឹកគុណពុទ្ធបាទពុទ្ធលះបងប្រពន្ធយំឆោមលះបងពូនបានឡៅវេពុទ្ធជន់ឡើយឯងគ្រាន់តែធ្វើចិត្តឲ្យនៅវេការដឹកមិនឆ្លើយដាក់នៅទេលះបងទៅទុកសំមោហៈឯងយ៉ាងដែរខ្មិតទៀងដែរមកកសាងបានបានអញ្ចឹងការបោជាពុទ្ធនឹងគឺការដើរតាមពុទ្ធគេថាពុទ្ធលោកអត់ថ្លែងទ្រព្យសម្បត្តិទេហើយលោកថ្លែងបុណ្យថ្លែងកុសលហើយលោកស្វែងរកនៅសច្ចធម៌4លោករកឃើញហើយលោកយកសច្ចធម៌ទាំង4មកប្រោះសត្វលោកនឹងឲ្យរួចផុតអំពីទុក្ខអញ្ចឹងណាយល់មកអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទមិនបានធ្វើបេះបិទដោយជាព្រះក៏ដោយក៏ញាតិញោមបានធ្វើខ្លះខ្លះណាដូចជាញោមមកដល់ស្រុកនេះមានទ្រព្យសម្បត្តិគួរសមមានចំណេះដឹងគួរសមហើយតែងតែយកទ្រព្យសម្បត្តិត្រែងយកចំណេះដឹងហ្នឹង
ជួយអ្នកដតីដែលខ្វះខាតក្រីក្រនៅទីនេះក្តីនៅស្រុកខ្មែរក្តីនឹងដើរតាមពុទ្ធដែរពុទ្ធលោកជួយអ្នកដតីអញ្ចឹងឯងមិនអាត្មានិយមឯណាជួយអ្នកដតីឲ្យបានសេចក្តីសុខសុខៈសទាតាមេធាវីសុខੰសោអធិកេចតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកដតីឲ្យរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអញ្ចឹងយើងចង់ឲ្យខ្លួនយើងបានសុខគឺយើងឲ្យសុខដល់អ្នកដតីណាដូចជាគោលនយោបាយសហរដ្ឋអាមេរិកចឹងជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យហើយគេមានគោលនយោបាយផ្សព្វផ្សាយលទ្ធិប្រជាធិបតេយ្យទៅទូទាំងពិភពលោកឲ្យពិភពលោកកាន់លទ្ធិប្រជាធិបតេយ្យឲ្យមនុស្សនឹងមានសិទ្ធិមនុស្សណាឲ្យមនុស្សនឹងមានយុត្តិធម៌ឲ្យសង្គមមនុស្សចេះគោរពគ្នាស្រឡាញ់ជីវិតគេផ្សព្វផ្សាយចឹងឯងហើយបើសិនមិនផ្សព្វផ្សាយគិតមិនទៅបើសិនជាអាមេរិកមិនផ្សព្វផ្សាយមានន័យថាគោលនយោបាយអ្នកដតីនឹងផ្សព្វផ្សាយមកដល់អាមេរិកហើយនៅពេលនោះអាមេរិកកាន់តែខ្សោយទៅខ្សោយទៅអញ្ចឹងយល់ទេបើដូចជាចិនចិនខំមកផ្សព្វផ្សាយខ្លាំងទៅខ្លាំងទៅអាមេរិកកាន់តែបាត់ទៅបាត់ទៅអាហ្នឹងចិនកាន់តែខ្លាំងទៅមកដល់ស្រុកអាមេរិកយ៉ាងម៉េចទៅយើងចឹងអញ្ចឹងគេខំផ្សព្វផ្សាយហ្នឹងឯងយើងខំផ្សព្វផ្សាយបនអ្នកនយោបាយគេខំផ្សព្វផ្សាយគោលនយោបាយរបស់គេអញ្ចឹងយល់ទេបាទការដែលនិយាយធម៌ការរិះស្ដាប់ធម៌ហ្នឹងគឺតែទួចប៉ុន្តែទោះបីយ៉ាងណាក៏ដោយញោមយួរខ្លះខ្លះទៅជាការរំលឹកណាសតិសម្បជញ្ញៈញោមចាំញោមអសតិប្រែថារំលឹកហើយសម្បជញ្ញៈប្រែថាដឹងខ្លួនញោមហ៎អសតិប្រៀបបីដូចតកងឡានគឺថាតកងឡានដឹងខ្លួនជានិច្ចថាខ្លួនឯងកាន់ជាកូនហើយត្រូវតែបើកឡានឲ្យត្រឹមត្រូវតែបញ្ញាប្រែថាបញ្ញាបានទេបងអត់ទេញោមសម្បជញ្ញៈនឹងប្រៀបបីដូចជាមនុស្សនៅក្នុងឡានណាញោមណាអញ្ចឹងមនុស្សនៅក្នុងឡានអាស្រ័យនឹងអ្នកបើកអ្នកបើកអាស្រ័យអ្នកនៅក្នុងឡានអញ្ចឹងទាំងពីរនឹងរួមគ្នាចូលគ្នាជានិច្ចត្រូវមានសតិត្រូវមានសម្បជញ្ញៈសតិប្រែថារលឹកសម្បជញ្ញៈដឹងខ្លួនពីណាញោមធ្វើបុណ្យញោមសូត្រធម៌ញោមអរសាសលញោមភាវនាទាំងអស់ហ្នឹងដឹងខ្លួនណាអូខ្លួនឯងធ្វើទានអរសាសលភាវនាហើយសម្បជញ្ញៈគឺដឹងខ្លួនណាញោមណាបើដឹងខ្លួនរក្សាចិត្តរក្សាកាយរក្សាវាចាឲ្យនៅក្នុងការធ្វើទានអរសាសលភាវនានឹងរហូតដល់ចប់នឹងសម្បជញ្ញៈញោមណាការបូជាពុទ្ធមានតែជះញោមយល់ហើយតែជះយ៉ាងម៉េចតែជះនឹងគឺថាមានសត្រូវទុកទុះអ្វីផ្សេងផ្សេងបំរុងនឹងកើតមានក៏មិនអាចកើតមានដល់ជីវិតយើងតែជះនឹងការពារញោមក៏ការពារយើងក៏មានគេគ្រប់មានគេឆ្លាញ់មានគេការពារអីចឹងហើយតែជះធម្មពោជាមហាបញ្ញាក៏ឲ្យបញ្ញាហ្នឹងបញ្ញារបស់ទ្រឹស្ដីនៃពុទ្ធសាសនាគឺបញ្ញាធ្វើឲ្យយើងងើយណាយនៅក្នុងភពញោមណាបើនៅតែចង់កើតនៅតែចង់ផ្លាប់នៅតែចង់បាននេះនៅចង់បាននោះនៅតែមានតណ្ហាហ្នឹងមិនទាន់មានបញ្ញាទេអូមិនទាន់មានបញ្ញាទេបញ្ញាព្រះហ្នឹងគឺថាលែងចង់កើតតែម្ដងណាញោមគូនឿយណាយឃើញតែកើតមកមានរឿងច្រើនណាអូទុក្ខលំបាកវេទនាគ្រប់បែបយ៉ាងទាំងអស់ដល់ពេលអញ្ចឹងចង់លែងកើតចង់លែងកើតឲ្យខំប្រឹងប្រតិបត្តិដើម្បីឲ្យឈប់កើតបញ្ញាណាញោមណាបបញ្ញាបញ្ញាមើលឃើញសច្ចធម៌ណាទុក្ខសច្ចៈវិមុតិយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហ្នឹងណាបើមើលមិនទាន់ឃើញទេមិនទាន់មានបញ្ញាទេណាហើយមើលឃើញហ្នឹងមិនមែនគ្រាន់តែអានសៀវភៅហើយមើលឃើញនឹងទេគឺថាមាននៅក្នុងបេះដូងហ្មង
ណាបើថាយើងឃើញស្អីមួយក៏ឃើញសច្ចៈ4នៅក្នុងនោះឧទាហរណ៍ថាញោមឃើញទឹកញោមមើលឃើញទឹកឃើញអនិច្ចំទុក្ខំអនត្តាអញ្ចឹងអានឹងមានបញ្ញាហើយប៉ុន្តែមើលឃើញទឹកឃើញតែទឹកហ្នឹងឃើញតែដបហ្នឹងអត់មានឃើញទុក្ខំអនិច្ចំអត្តាផងហ្នឹងមើលឃើញឡាឃើញតែឡាស្អាតអត់មានឃើញអនិច្ចំទុក្ខំអនត្តាផងចាអានឹងក៏មានបញ្ញាដែរញោមហ៎ក៏មានបញ្ញាផងឃើញស្អីគឺឃើញត្រៃលក្ខឬឃើញសច្ចៈ4ហ្នឹងណាញោមហ៎បាទតែសច្ចៈ4នឹងឯងអញ្ចឹងបានមានបញ្ញាបើមិនទាន់ដល់ថ្នាក់នឹងមិនទាន់មានបញ្ញាយើងរាល់គ្នាកំពុងតែរៀនទៅតាមទ្រឹស្ដីនៃពុទ្ធសាសនាបើមិនទាន់បានយកមកដាក់នៅក្នុងបេះដូងយើងបានទេអញ្ចឹងមានការប្រតិបត្តិច្រើនព្រះសង្ឃមានអីបងបូជាព្រះសង្ឃមានទ្រពច្រើនយល់មកទ្រពច្រើនសង្ឃបូជាមហាធរណងបាទអញ្ចឹងការបូជាវធរគឺថាធរនឹងយើងយល់ធរស្អីខ្លះញោមហ៎កន្លែងណាក៏ធរប៉ុន្តែធរសំដៅយកការត្រត្រួងណាញោមហ៎សំដៅយកសភាវៈត្រត្រួងការត្រត្រួងត្រត្រួងយ៉ាងម៉េចបើសិនជាបាបត្រត្រួងយើងអត់អំពើអាក្រក់ត្រត្រួងយើងអត់អត់មានត្រត្រួងយើងទេអញ្ចឹងចំពោះតែប៉ុណ្្នឹងណាតែប៉ុណ្្នឹងត្រត្រួងយើងឲ្យយើងនឹងរស់រៀនមានជីវិតឲ្យយើងសុខឲ្យយើងសប្បាយយើងចម្រើនណាញោមហ៎ចឹងធំគឺសំដៅយកធម៌ល្អកុសលធម៌ឬក៏បុណ្យណាញោមហ៎បើអញ្ចឹងអ្នកណាដែលបូជាធម៌មានអីញោមអ្នកណាដែលបូជាធម៌មានបញ្ញាមានបញ្ញាបើមានបញ្ញាហ្នឹងគឺឃើញសច្ចធម៌ជានិច្ចនៅក្នុងជីវិតរបស់យើងគ្រប់ពេលវេលាយប់ថ្ងៃទៅណាមកណាដេកដាល់ឈរអង្គុយឃើញសច្ចធម៌ហ្នឹងមានបញ្ញាហើយបើយើងមិនទាន់ឃើញអញ្ចឹងទេមិនទាន់ដល់បញ្ញាហ្នឹងទេចឹងញោមគាត់ថាឃើញឡានឃើញឡានចេះលោភលួនចង់បានឡានគេដែរជួនកាលចង់លួចចង់កាលចង់ប៉ះចង់អីចឹងទៅអានឹងមិនទាន់មានបញ្ញាទេបាទតើឃើញឡានឃើញរបស់ល្អឃើញមានឃើញប្រាក់អីឡើយចង់បានឃើញថាចង់ទុកខាងអនត្តាយកមកទៅអីអាណាតែឃើញចឹងបានមានបញ្ញាណាញោមហ៎សង្ឃៈពោជាមហាធរណងពោជាប្រសងមានទ្រព្យធនធានច្រើនបាទពោជាប្រសងពោជាយ៉ាងម៉េចញោមគោរពគោរពតម្រុំដូចជាគោរពបាយ4គោរពចាយ4គោរពបាយយ៉ាងបូជាព្រះសង្ឃយើងបូជាដោយទ្រព្យសម្បត្តិយើងបូជាដោយវាចាយើងបូជាដោយចិត្តអញ្ចឹងយកយើងបូជាដោយទ្វារទាំង3ណាហើយយើងឃើញតែបូជាចង្ហាន់ថាបូជាក្រៅវានឹងឲ្យឃើញបូជាក៏វាមិនត្រូវឧទោញោមនិយាយពាក្យពីរោះគោរពចំពោះព្រះសង្ឃក៏ហៅថាបូជាព្រះសង្ឃដែរសង្ឃៈបូជាញោមណាពីព្រោះញោមធ្វើទៀនត្រូវមានពាក្យសម្ដីល្អអញ្ចឹងនេះទៅដោយកាយវិការចិត្តហើយនឹងបច្ច័យ4បាទបាទញោមអញ្ចឹងការបូជាព្រះសង្ឃហ្នឹងសង្កត់ធ្ងន់ទៅលើការបូជាធនធានតៃទៀនដែលញោមមានដូចជាចង្ហាន់បណ្ដាបាតអីជាដើមញោមយកចង្ហាន់មកប្រគេនព្រះសង្ឃញោមមានទ្រព្យហេតុអីបានថាមានទ្រព្យចឹងយកទ្រព្យទៅផ្ទះយកមកប្រគេនព្រះសង្ឃអស់ទៅផ្ទះហើយហេតុអីបានថាមានទ្រព្យញោមហ៎អានេះញ៉ាទៀននឹងព្រះសង្ឃទៅថ្ងៃក្រោយទៅបានអនាគតទៅមានអីក្រោយបងឯងបើភាសាពាណិជ្ជកម្មសេដ្ឋកិច្ចគឺថាបើមានចំណូលមានចំណាយអញ្ចឹងយល់ហើយតើមានណាចំណូលអត់ចំណាយអត់កើតទេ
អញ្ចឹងយកតើមិនរួចទេបានថាខំទីហោះបានហ្នឹងខំបានហ្នឹងទៀតនិយាយបានផលវិញជាតិ3ទៀតមិនខ្ញុំ3ដល់ទៀតបានដល់ខំទឹកទៅអ្វីសំខាន់ទៅខាងមុខទៅណាអញ្ចឹងការធ្វើទៀនក៏ដូចឆ្នាំដែរញាតិញោមដែរធ្វើទៀនធ្វើចិត្តរបស់ញោមឲ្យវាល្អគេហៅថា generosity មានចិត្តនឹងវាជ្រះថ្លាមានចិត្តនឹងល្អចិត្តនឹងវាទលាយចេះស្រឡាញ់អ្នកដទៃអាណិតអ្នកដទៃអ្នកដទៃអាណិតវិញស្រឡាញ់វិញគេឲ្យសុខវិញអញ្ចឹងញោមហើយបងជាញោមខំប្រឹងរកស៊ីមកទុកបានមកកាក់ទុកបានមកសែនមើលមានគេស្រឡាញ់អត់ហើយចាំមើលលុយញោមយកទៅណាវិញលុយលើចេះតែមានប្រອບចេះតែមានទុកកាន់តែច្រើនប៉ុន្តែវាអត់មានប្រយោជន៍ហ្នឹងណាវាអត់មានប្រយោជន៍និយាយពីទៅធ្វើការវិញបើសិនតែចេះប៉ុណ្ណាក៏ដោយប៉ុន្តែបើអត់មានមិត្តភាពថាតោះទៅទទួលទាននៅកន្លែងនេះតោះទៅដើរលេងនៅកន្លែងនេះជួបគ្នាកន្លែងនេះនិយាយចេះនិយាយចោលក៏ពិបាកនឹងរស់នៅជាមួយគេហើយបានចំណូលមកពីណាបើគេមិនចូលចិត្តហើយហ្នឹងយងណាបានចំណូលមកពីណាអញ្ចឹងហើយត្រូវលះបង់ខ្លះខ្លះតាមសេចក្តីសុខគេផងយើងផងជួយគ្នាទៅវិញទៅមកពេលណាដែលយើងមានចំណាយហោះវាមិនដែរអត់ចំណូលទេគេសុទ្ធតែមានណាញោមព្រោះវាសុទ្ធតែមានទាំងអស់ហ្នឹងឯងយកមាសទៅលក់ប៉ុន្តែយើងបានលុយអញ្ចឹងយកយើងយកលុយយកទៅចាយយើងបានរបស់អញ្ចឹងគេគ្រាន់តែដោរូបអញ្ចឹងវាផ្លាស់មួយទៅមួយអញ្ចឹងឯងអញ្ចឹងយើងបានចំណេញពីរបស់មួយទៅរបស់មួយហើយយើងបានសេចក្តីសុខសេចក្តីចម្រើននៅក្នុងសង្គមនឹងផងយើងយល់គ្នាព្រោះអញ្ចឹងហើយបានជាព្រះលោកថាសង្ឃពូជាមហាធរណគឺបូជាចំពោះព្រះសង្ឃមានទ្រព្យច្រើនពីទ្រព្យហ្នឹងមាននៅក្នុងបច្ចុប្បន្នផងដែលញោមធ្វើល្អចំពោះព្រះសង្ឃអ្នកដទៃឃើញញោមធ្វើល្អចេះទុកចិត្តទៅចេះបូថារកាគេឲ្យការងារធ្វើអញ្ចឹងយងមួយទៀតបើយើងលះបង់ទ្រព្យសម្បត្តិទៅយើងអស់បន់ពីជាតិហ្នឹងទៅយើងកាត់ជាតិក្រោយទៅយើងនឹងបានទ្រព្យសម្បត្តិរបស់យើងហ្នឹងជាទីពឹងត្រតបាត់របស់យើងជារបស់យើងអញ្ចឹងណាយោមណាប់ត្រតរបស់យើងទៅអនាគតនឹងឯងជាតិមុខនឹងឯងដូចយើងកើតមកយើងមិនកើតមកមានទេណាអញ្ចឹងយោមក៏កើតមកក្រប៉ុន្តែមានបុណ្យរបស់ខ្លួនឯងកើតមកក្នុងតកូលអ្នកមានក៏មានដែរកើតមកក្នុងតកូលអ្នកក្រក៏មានដែរតាមបុណ្យរបស់ខ្លួនឯងបើអញ្ចឹងសូមបញ្ចប់ទៅនេះខ្ញុំណាបាទមកតសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមគ្រប់គ្រប់គ្នាសូមឧទ្ទិសកុសលជូនដល់ពុទ្ធបការីជួនមានមេត្តាបៃតាចិត្តញាតិញាតិការទាំង7ស្ថានបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយសូមអស់លោកទាំងអស់បានទទួលនូវបុណ្យកុសលកើតចេញពីអមេតានិងធម្មទានបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតក្នុងសុគតិភពសម្ដីខាងឡើយបានសុខបានចម្រើនហើយក៏សូមមកកាន់សុខកាន់វិបានតទៅទៀតយ៉ាងទៀតសូមញោមទាំងអស់គ្នាព្រមកុំគួរសាកូនចៅបងប្អូនញាតិមិត្តទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយ